សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយដែលមានចំណងជើងថា Maharaj ដែលវាគឺជាស្តេចរឿងមួយនិយាយអំពីបុរសកំសត់ម្នាក់ដែលនៅសល់តែ2ថ្ងៃទៀតគាត់នឹងរៀបការជាមួយនឹងគូដណ្ដឹងរបស់គាត់ប៉ុន្តែអកុសលអីគូដណ្ដឹងរបស់គាត់ក៏ត្រូវបានលោកអាចារ្យសាសនាម្នាក់នាំចូលទៅក្នុងកាលាបន្ទុំបន្ទប់សពដំណេកដើម្បីរៀបចំពិធីសាសនាបូជាខ្លួនប្រាណអីចឹងទៅដែលរឿងមួយនឹងក៏បានធ្វើឲ្យបុរសជាចាំខ្លាំងមែនទែនក៏បានកើតគំនិតធ្វើបដិវត្តប្រឆាំងជាមួយនឹងជំនឿសាសនាមួយនឹងដែលនឹងឯងដំណើរសេរឿងគឺពិតជាល្អមើលនឹងមានអីខ្លាំងមែនទែនអេតមានជាចេតថាបងប្អូននរនេះប្រកាសជាចូលចរិយចឹងហើយកុំឲ្យខាត់មេវិញឆ្ងាយទៀតយើងចូលទៅកាន់សេរឿងបែបសង្ខេបទាំងអស់គ្នាសារឿងមួយនេះគឺត្រូវបានតាក់តែងឡើងផ្អែកទៅលើព្រឹត្តិការណ៍ពិតដែលបានកើតមាននៅក្នុងកំឡុងឆ្នាំ1862ដែលវាត្រូវបានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ1832នៅក្នុងភូមិតូចមួយមានឈ្មោះថា Gujarat នៃប្រទេសឥណ្ឌាដែលនៅក្នុងថ្ងៃនឹងដែរក៏មានគ្រួសារកាន់សាសនាហិណ្ឌូនិកាយវិស្ណុមួយគ្រួសារក៏បានបង្កើតចេញជាកូនប្រុសម្នាក់ដែលត្រូវបានពួកគាត់ដាក់ឈ្មោះឲ្យថា Khasanda បានកើតឡើងត្រកូលដាដានឹងគឺចង់បញ្ជាក់អំពីវណ្ណៈតើគេមានវណ្ណៈជាអ្នកបម្រើនៅក្នុងសាសនាហ្នឹងណាខាសាមមិនពេញចិត្តជាមួយតកោដាស្នូទេក៏បានស្រែកយំតាំងពីនៅតូចនឹងមកម្លេះប៉ុន្តែគេក៏ត្រូវបានឪពុកម្ដាយចិញ្ចឹមបីបាច់ថែរក្សានៅក្នុងបរិបទជំនឿសាសនាមួយហ្នឹងប៉ុន្តែគេគឺជាក្មេងចម្លែកខុសក្មេងដទៃទៀតគឺតែងតែឆ្ងល់អំពីការប្រារព្ធបូជាសាសនាហ្នឹងហើយអ្វីបានជាធ្វើអញ្ចេះធ្វើអញ្ចោះហើយអ្វីស្រីស្រីត្រូវដើរបាំងស្បៃបើស្បៃនឹងបាំងភ្នែកបាំងអីមើលផ្លែមិនឃើញដល់ចំពោះជើងហ្នឹងនិយាយទៅគេសួរនាំឪពុករបស់គេដែលគេហៅថាបាពូជីនឹងជាប្រចាំឪពុកនឹងក៏ពេលខ្លះឆ្លើយមិនចេញជាមួយនឹងកូននោះទេប៉ុន្តែបន្ទាប់ពីគេមានអាយុ10ឆ្នាំរឿងអកុសលក៏បានកើតឡើងគឺម្ដាយរបស់គេបានទទួលអនិច្ចកម្មបាត់ទៅចឹងហើយគេពិតជាសោកសង្រេងខ្លាំងមែនទែនក៏បានបន្តរស់នៅជាមួយឪពុករដល់មួយរយៈក្រោយមកឪពុករបស់គេក៏បានរៀបការជាមួយប្រពន្ធថ្មីគេហៅថាម៉ាម៉ាជីចឹងហើយបន្ទាប់ពីនឹងទៅខាសានក៏ត្រូវបានគេនាំទៅរស់នៅក្នុងទីក្រុងបុំបេគឺនៅក្នុងឆ្នាំ1842នឹងឯងដែលនៅក្នុងសម័យនឹងគឺប្រទេសឥណ្ឌាត្រូវបានគ្រប់គ្រងដោយចក្រភពអង់គ្លេសចឹងហើយប្រជាប្រទេសអង់គ្លេសនឹងក៏បានជួលទីក្រុងបុំបេនឹងទៅឲ្យក្រុមហ៊ុន East India Company នឹងគ្រប់គ្រងគឺជួលក្នុងតម្លៃ10ផោនក្នុងមួយឆ្នាំហើយនឹងឯងនៅក្នុងទីក្រុងបុំបេសម័យនឹងគឺគេពេញនិយមកាន់សាសនាហិណ្ឌូនិកាយវិស្ណុខ្លាំងមែនទែនយីរួមទៅនៅជុំវិញទីក្រុងត្រូវបានគេកសាងព្រះវិហារដែលគេហៅថាព្រះវិហារ Heavenly នឹងគ្រប់ទីកន្លែងហើយនៅចិត្តរបស់កាសាននឹងក៏មានព្រះវិហារ Heavenly មួយដែលត្រូវបានគ្រប់គ្រងដោយបរមម្នាក់មានឈ្មោះថា Maharaj ឬក៏គេហៅថា JJ នឹងឯងហើយកាសានក៏ត្រូវបានអ្នកមីងរបស់គេដែលជាស្ត្រីមេម៉ាយស្លៀកពាក់សជាប្រចាំនឹងឈ្មោះថា Babu បានមកយកគេទៅមើលថែរក្សាចិញ្ចឹមបីបាច់គេបានយ៉ាងកក់ក្ដៅហើយគេក៏បានរស់នៅក្នុងបរិបទសាសនា Vaishnavas នឹងជារឿងរហូតដល់គេពេញវ័យប៉ុន្តែគេមិនបានប្រកាន់វណ្ណៈឋានៈទេសកអីនោះទេគឺរស់នៅរាប់អានគ្នាធម្មតាគេបានធ្វើការងាររៀនសរសេរកាសែតសរសេរអត្ថបទក្នុងនាមជាអ្នក reformer អ្នកកែប្រែសង្គមម្នាក់គឺបានតាក់ទងគ្នាយ៉ាងជិតស្និទ្ធជាមួយនឹងបរិសចាំងវាងកាសែតម្នាក់ដែលមានឈ្មោះថា Narochi ដែលគាត់មានហាងកាសែតមួយមានឈ្មោះថា Rasgovtha សរសេរអត្ថបទចុះផ្សាយអំពីសង្គមឲ្យមនុស្សចេះគិតអំពីរឿងស្មោកគ្រោកអំពីជំនឿសាសនាអពមង្គលអីចឹងទៅហើយកាសានក៏បានចូលរួមយ៉ាងសកម្មក្នុងការសរសេរអត្ថបទនឹងហើយពេលខ្លះទៀតគេក៏បានឡើងថ្លែងសន្ទរកថានិយាយអំពីបញ្ហានៅក្នុងសង្គមនឹងគេនិយាយអំពីស្ត្រីមេម៉ាយដែលអាភ័ព្វខ្លាំងមែនទែនបន្ទាប់ពីប្តីស្លាប់បាត់ហើយគឺមិនអាចរៀបការជាមួយនឹងប្តីថ្មីបានត្រូវស្លៀកពាក់សគ្មានអាចតុបតែងខ្លួនអីបាននោះទេចង់ឲ្យគ្រប់គ្នាផ្លាប់ដោរឿងហ្នឹងណាហើយនៅពេលដែលគេនិយាយនឹងក៏មានបរិភពពីរនាក់ទៀតម្នាក់មានឈ្មោះថា Tepal និងម្នាក់ទៀតមានឈ្មោះថា Adehir ក៏បានស្ដាប់ឮពួកគេក៏ជា reformer ដែរចឹងហើយក៏ពេញចិត្តជាមួយនឹងខាសានខ្លាំងមែនទែនខាសានបន្ទាប់ពីធ្វើការងារហើយក៏បានត្រឡប់ទៅជួបគ្នាជាមួយនឹងមីងបាប៊ូរបស់គេវិញហើយគេនៅពេលដែលឃើញមីងស្លេកសនឹងក៏បានសន្យាជាមួយនឹងមីងថាថ្ងៃណាមួយគេនឹងធ្វើឲ្យអ្នកមីងមានពណ៌មានកលរដូចគេដូចឯងដែរនិយាយយ៉ាងហើយក៏បានយកក្រែមលាបលើធ្វើរបស់អ្នកមីងធ្វើឲ្យអ្នកមីងសប្បាយចិត្តខ្លាំងមែនទែនហើយបន្ទាប់ពីនឹងគេក៏បានលាអ្នកមីងដើម្បីទៅជួបជាមួយនឹងគូនឹងដឹងរបស់គេនៅឯព្រះវិហារដោយសារតែ2ថ្ងៃទៀតពួកគេនឹងរៀបការជាមួយគ្នាហើយចឹងហើយក៏បានទៅជួបដោយសេចក្តីសប្បាយរីករាយដែលពេលនឹងដែរមានមនុស្សម្នាជាច្រើនបានទៅរៀបចំពិធីនៅពីមុខព្រះវិហារ Havali ចឹងហើយខាសានក៏បានរត់ទៅជួបជាមួយនឹងគូនឹងដឹងរបស់គេម្នាក់ដែលមានឈ្មោះថា Keshori តែជួបភ្លាមក៏បានអូខេ Keshori ទៅកលៀតមួយហើយក៏បានសុំភ្លាមពណ៌លើខ្លួនរបស់
Casory បញ្ជាក់ថា Casory ជាកម្មសិទ្ធិរបស់គេក៏ដូចជាសុំថើប Casory មួយខ្សែតប៉ុន្តែ Casory ថាមិនអាចនោះទេចាំរៀបការហើយចាំថើបគេហើយមួយវិញទៀតសាសនាគឺដើមមុនសេចក្តីស្រឡាញ់ចឹងហើយឥឡូវគឺដល់ពេលដែលគេត្រូវរំរបំត្រូវប្រារព្ធពិធីសាសនាឲ្យលោកជ័យជេឃើញហើយចឹងហើយក៏បានរត់ចេញពីខាសានទៅពីមុខព្រះវិហារទៅហើយក៏ស្របពេលនឹងដែរលោកជ័យជេក៏បានតបតែងខ្លួនងូតទៅដោះគោធ្វើខ្លួនយ៉ាងស្អាតនិងមានអំណាចខ្លាំងហើយឈ្មោះពុតរបស់គាត់គឺមហារាជនឹងឯងគាត់ក៏បានដើរចេញទៅខាងក្រៅត្រូវបានអ្នកគោរពបូជាគាត់ហូឲ្យគាត់នឹងព្រាតពួកគេបានក្រាលព្រំយ៉ាងស្រស់ស្អាតទៅទួស្វាគមន៍ដំណើររបស់គាត់ថែមទាំងបានលូកដៃទៅត្របាតជើងរបស់គាត់នៅរដ្ឋដំណើររបស់គាត់មួយចម្រៀនមួយចម្រៀនទៀតផងនឹងឯបន្តពេលហ្នឹងគាត់ក៏បានឡើងទៅលើកៅអីអង្គុយមើលការរួមរបស់នារីរីកំមុំនៅជុំវិញភូមិនៅជុំវិញទីក្រុងមុំបៃហ្នឹងមើលជុំមើលឡើងទៅក៏បានចាប់អារម្មណ៍ទៅកាន់ Casory ដ៏ស្រស់ស្អាតម្នាក់ហ្នឹងចឹងហើយគាត់ក៏បានដើរទៅជិត Casory យកម្សៅពណ៌លាបលើទ្រូងរបស់ Casory បញ្ជាក់បន្ថាគាត់ជឿរើសយក Casory នឹងឯង Casory ពេលហ្នឹងក៏ភ័យផងអផងហើយនឹងឯងគេរំភើបខ្លាំងជាងភ័យដោយសារតែនៅក្នុងចំណោមនារីរាប់រយនាក់បែរជាលោកចៃចេបានជឿរើសគេបានន័យថាគេពិតជាពិសេសខ្លាំងខ្លានឹងឯងក៏បានដើរចូលទៅក្នុងព្រះវិហារ Heavenly ដោយសេចក្តីរំភើបហើយពេលហ្នឹងដែរ Cason ក៏បានដើររកគុណនឹងរបស់គេតែរកមិនឃើញសោះឡើយក៏ព្យាយាមដើរទៅមុខរកបន្តទៀត Casory នៅវិញក៏បានទៅដល់ព្រះវិហារ Heavenly ហើយក៏បានដើរចូលទៅខាងក្នុងក៏បានប្រទះជាមួយនឹងក្រេបសំដំណេកមួយរួមជាមួយនឹងរូបរាងដ៏ស្កឹមស្កៃរបស់ចៃចេនៅឯលើអនរឹងចៃចេក៏បានចេញមកស្វាគមន៍គេនាំគេឡើងទៅលើក្រេទៅខណៈដែល Cason នៅវិញដើររកចលាងចលាងក៏បានឃើញទេវីត្រូវជាប្អូនស្រីរបស់ Casory នឹងឯងទេវីក៏បានប្រាប់ថា Casory កំពុងតែទៅធ្វើពិធីឆារ៉ុនសេវាជាមួយនឹងលោកចៃចេនៅក្នុងព្រះវិហារគាត់ទៅលើចឹងដែរគេក៏បានប្រញាប់ប្រញាល់ទៅកាន់ព្រះវិហារទៅខណៈដែលនៅព្រះវិហារនៅវិញតាតាចាស់ចាចាចាប្រមាណនេះក៏បានបងលុយចំនួន11រូបីទៅកាន់បរមអ្នកដែលមានឈ្មោះថា Kirida ជាអ្នកមើលថែកន្លែងនឹងដើម្បីទៅមើលពិធីឆារ៉ុនសេវារបស់លោកចៃចេជាមួយនឹង Casory នឹងឯងហើយមួយស្បក់ក្រោយមក Cason ក៏បានមកដល់មកដល់ភ្លាមក៏បានសុំចូលទៅខាងក្នុងដោយសារតែ Casory គូនដឹងរបស់គេគឺនៅខាងក្នុងនឹងណាចឹងហើយក៏ត្រូវបាន Kirida ឲ្យគេទៅមើលតាមបង្អួចដោយ free តែម្ដងព្រោះឲ្យជាគូនដឹងគ្នាណា Cason ក៏បានដើរចូលទៅមើលក៏បានឃើញចាស់ចាស់ចៃចរ៉ុនកំពុងតែឈើមើលតាមបង្អួចគេឆ្ងល់ខ្លាំងមែនទែនហេតុអ្វីបានជាអ្នកខ្លះយំអ្នកខ្លះរំភើបអញ្ចឹងឆ្ងល់ចុះចូលឡើងក៏បានឃើញប្រឡោះបង្អួចមួយក៏បានកលែកចូលទៅមើលនៅខាងក្នុងបន្ទប់នឹងទៅស្រាប់តែពេលហ្នឹងគេសឹងតែធ្លាយទ្រូងទៅហើយគឺគេបានឃើញ Casory កំពុងតែនៅលើក្រែជាមួយលោកជេជេគេក៏បានស្រែកមួយទំហឹងឲ្យ Casory ឈប់ភ្លាមទៅថាចុះហើយគេក៏បានរត់ចូលទៅក្នុងទីតាំងមួយហ្នឹងហើយក៏បានឲ្យ Casory ដើរចេញមកខាងក្រៅជាមួយនឹងគេមកបញ្ញាប់ទៅផ្ទះវិញគ្រប់គ្នាក៏បានស្រែកដាក់បណ្ដាសាទៅកាន់ Cason ថាគេបញ្ឈប់ពិធីឆារ៉ុនសេវាគឺគេប្រកាសជាធ្លាក់នរូអីគណៈជេជេនៅវិញក៏បានស្រែកប្រាប់ទៅកាន់ Cason ថានឹងគឺជាប្រប័យនៃទំនៀមទម្លាប់និងការប្រពរជំនឿសាសនាហើយអ្វីបានជាមកបង្អាញ់ចឹងប៉ុន្តែគាត់មិនហាម Casory នោះទេបើសិនជា Casory ព្រមដើរចេញគឺឲ្យគេត្រឡប់តែវិញទៅគាត់មិនធ្វើអីនោះទេប៉ុន្តែអកសលអីគឺថា Casory ដោយសារតែខ្លាចធ្លាក់រួប្រពរទីនឹងមិនទាន់ចប់ចឹងហើយគេក៏បានប្រាប់ឲ្យ Cason ដើរចេញមុនគេទៅចាំគេហើយចាំគេទៅ Cason ក៏សែននិយាយអីសឹងតែមិនចេញនោះទេខណៈដែលលោកជេជេក៏បានបន្ថែមទៀតថារកកសំណល់ដែលសល់ពីគាត់គឺទទួលបានពរចេញពីព្រះជាម្ចាស់ចេញពីព្រះវិហារ Heavenly ហើយសម្បែទឹកមករបស់គាត់ក៏ជាពរដែរចង់សាក់យកទៅមកនឹងទៅប្រាអត់កាសានក៏បានឆ្លើយតបវិញថាកាពះរបស់គេមិនអាចរំលាយកាក់សំណល់បាននោះទេមិនថាអាហារមិនថាកិត្តិយសមិនថាមនុស្សនោះទេថាហើយគេក៏បានដើរចេញពីកន្លែងហ្នឹងនិយាយអីមិនចេញសម្បីតែមួយម៉ាត់រួចហើយក៏បានរត់ចូលទៅផ្ទះគ្មានខ្វាយខ្វល់ជាមួយអ្នកមីងរបស់គេនោះទេតមកទៀតក៏បានចាក់សោផ្ទះរួចហើយក៏បានលុតជង្គង់ស្រែកជប់ដោយសេចក្តីឈឺចាប់គុណនឹងរបស់គេពីថ្ងៃទីរៀបការជាមួយនឹងគ្នាគេសុំថើបតែបន្តិចក៏មិនបាននោះទេប៉ុន្តែបែរជាប្រគល់ខ្លួនប្រាណទៅឲ្យលោកអាចារ្យចែចែដោយពេញចិត្តទៅវិញនឹងឯបន្តពីនឹងស្អីឡើងក៏បានមកដល់ Cason ក៏បានទៅធ្វើការងារនៅឯសាលាក្រុងស្រាប់តែ Casory ក៏បានទៅជួបគេក៏ព្យាយាមបញ្ចូលអំពីហេតុផលមកសមវិញថាវាគឺជាកាតព្វកិច្ចរបស់នារីៗទាំងអស់គ្នានៅក្នុងការបម្រើលោកចែចែនៅក្នុងព្រះវិហារ Heavenlyថាកាសានមិនព្រមទទួលយកនោះទេកាសានក៏បានថាឲ្យ Casory វិញហើយទៅវិញបានជាតែឲ្យគេបំពេញរាងកាយបែបហ្នឹងដើម្បីបែងចែករឿងត្រូវខុសមនុស្សមិនចាំបាច់មានចំណឿទៅលើសាសនានោះទេអ្វីដែលមនុស្សត្រូវការគឺកតេបណ្ឌិតគឺជាបញ្ញានឹងឯងហើយគេពិតជាស្ដោកស្ដាយខ្លាំងមែនទែនដែល Casory បានទៅរៀនរយៈពេល4ឆ្នាំប៉ុន្តែមិនទទួលបានការអប់រំមិនទទួលបានចំណេះដឹងអីសូម្បីតែបន្តិចនៅពេលដែលចែកចែកហើយគេថាជាកាក់សំណល់ហើយអ្វីបានជាគេព្រមទទួលយកពាក្យថាកាក់សំណល់នឹងទាំងមោទនភាពទៅវិញហើយអ្វីបានជាមិនចេះខ្មាស់អៀនហើយខ្លួនជាគូដណ្ដឹងសុំកាន់ដៃមិនចង់បានផងប៉ុន្តែយកខ្លួនប្រាណទៅប្រគល់ឲ្យគេទៅវិញ
Casualry ក៏បានឆ្លើយតបថាវាគ្មានជំរឿននោះទេគេត្រូវតែធ្វើព្រោះអីវាគឺជាកាតព្វកិច្ចមិនថាតែគេនោះទេមនុស្សស្រីក្រមុំគ្រប់គ្នាក៏ធ្វើអញ្ចឹងសូម្បីតែម្ដាយនិងបងស្រីរបស់ Cassan ក៏ធ្វើអញ្ចឹងដែរ Cassan ក៏ចង់លើកដៃទះកំភ្លៀង Casualry ប៉ុន្តែក៏ទប់ជាប់មិននឹកស្មានថា Casualry ល្ងងអីដល់ម្លងនោះទេចឹងហើយនិយាយអីមិនបានទៀត Cassan ក៏បានស្រែកថាខ្លួនសូមផ្ដាច់ពីជាមួយនឹង Casualry នៅក្នុងថ្ងៃនឹងតែម្ដង Casualry ក៏ពិតជាជួចចាប់ខ្លាំងមែនទែនគេក៏បានរត់ចូលក្នុងព្រះវិហារយករឿងមួយនឹងទៅប្តឹងលោកចៃចេរឿងដែលខាសាន់បានផ្ដាច់ពាក្យជាមួយនឹងគេចៃចេក៏បានលួង Casualry ថាផ្ដាច់ពាក្យក៏ផ្ដាច់ទៅតែសំខាន់ឥឡូវ Casualry បានខ្លាយទៅជា Special Girl មនុស្សស្រីពិសេសរបស់កូរ៉ៃឲ្យសប្បាយចិត្តទៅ Casualry ក៏បានធូរទ្រូងបានខាសាន់ក៏បានធ្វើជានារីពិសេសរបស់លោកចៃចេដែរចឹងហើយគេក៏បានដេកនៅជាមួយលោកចៃចេពេញមួយយប់លូដល់ព្រឹកឡើងស្រាប់តែបាត់លោកចៃចេទៅបាត់នឹងហើយគេក៏បានតបតែងខ្លួនដែរចេញទៅខាងក្រៅទាំងស្នាមញញឹមដែរទៅមុខបានបន្តិចក៏បានឃើញស្បែកជើងរបស់លោកចៃចេនៅពីមុខបន្ទប់ស្ងាត់មួយគេក៏បានលើស្ដាប់តាមចន្លោះទ្វារទៅក៏បានឃើញលោកចៃចេកំពុងតែញ៉ែញងនារីវ័យក្មេងម្នាក់ទៀតឲ្យធ្វើជា Special Girl នារីពិសេសរបស់គាត់ទៀតពេលហ្នឹងហើយ Casualry ក៏បានភ្ញាក់ខ្លួនព្រឺតែម្ដងចំណាគាត់នារីពិសេសណាគាត់ជារីពិសេសអញ្ចឹងសួរថាពិសេសហ្នឹងមានន័យបែបណាគេក៏បានទម្លាយទ្វារចូលទៅខាងក្នុងក៏បានឃើញទេវីបងស្រីរបស់គេហ្នឹងកំពុងតែត្រូវបានលោកចៃចេធ្វើស៊ីដរហើយគេក៏បានចូលទៅខាត់ដេញបងស្រីចេញទៅខាងក្រៅរួចហើយក៏បានចូលមកខាងក្នុងវិញតវ៉ាជាមួយលោកចៃចេថាខ្លួនបានទុកលោកចៃចេគឺជាព្រះប៉ុន្តែតាមពិតទៅលោកចៃចេគឺជាមនុស្សដ៏ស្មុគគ្រោកតែម្នាក់ប៉ុណ្ណោះគេពិតជាឈឺចាប់និងមានវិបដិសារីខ្លាំងណាស់ដែលបានគោរពលោកចៃចេតាំងពីកន្លងមកចឹងហើយចាប់ពីថ្ងៃនេះទៅគេលែងមានចិត្តគោរពលោកចៃចេទៀតហើយថាហើយក៏បានដើរចេញទៅខាងក្រៅដឹកដៃបងស្រីត្រឡប់ផ្ទះវិញទៅដល់ផ្ទះបងស្រីដោយសារតែមិនដឹងអីក៏គិតថាបងស្រីនឹងប្រចាំគេចណែនគេជាមួយលោកចៃចេមែនបងស្រីដឹងថាបងមិនយល់ក៏បានពន្យល់ប្អូនគេថាគេពិតជាបានធ្វើខុសទៅលើខាសានហើយដោយសារតែអ្វីដែលគេត្រូវប្រគល់ឲ្យខាសាននឹងគេមិនបានឲ្យខាសាននោះទេបែរជាឲ្យទៅលោកចៃចេទៅវិញគេបានជ្រើសរើសយកការរស់នៅនៅឯឋានសួគ៌បន្ទាប់ពីស្លាប់ទៅប៉ុន្តែបែរជាជ្រើសរើសយកការរស់នៅក្នុងឋាននរកនៅក្នុងពេលបច្ចុប្បន្នកាលទៅវិញដែលកំហុសមួយហ្នឹងហើយបានជាធ្វើឲ្យកែវភ្នែកដែលខាសានសម្លឹងមកគេដោយសេចក្តីស្រឡាញ់ឥឡូវបែរជាខ្លាចទៅជាកែវភ្នែកសម្លឹងមកគេដោយសេចក្តីសោកខ្វើមទៅវិញហើយខាសានគឺបានបដិសេធចេញពីគេបារហើយគ្មានសង្ឃឹមត្រូវគ្នាឡើងវិញនោះទេចៃបដាយំបដាប្អូនស្រីក៏បានយល់អំពីចិត្តបងក៏បានមកលួងលោមបងរួចហើយគេក៏បានឲ្យបងទៅសុំទោសខាសានវិញទៅប៉ុន្តែនៅពេលដែលដឹងថាបងស្រីគ្មានសង្ឃឹមគេក៏បានយកកាមាមួយយកមកគួចថាបើសិនជាខាសានព្រមទទួលយកបងស្រីគេវិញគេនឹងស្រាយចំណងមួយនឹងចឹងឲ្យបងស្រីឈប់ហើយទៅចាំស្អែកចាំមកជួបគ្នាជាមួយនឹងខាសានទៀតណាបងស្រីក៏ធូរចិត្តរួចហើយក៏បាននាំគ្នាចូលទៅគេងហើយនៅក្នុងយប់នឹងថាខាសានក៏មិនរួចខ្លួននោះដែរនៅពេលដែលដំណឹងដែលគេទៅផ្ដាច់ពាក្យជាមួយនឹង Casualry នឹងឮដល់តែជាឪពុករបស់គេឪពុកក៏បានថាឲ្យគេថែរវៃប្រកាន់តែឯងបើប្រុសប្រុសគ្រប់គ្នាគេទទួលយកបានព្រោះអីសុំបីតែម្ដាយរបស់ខាសានហ្នឹងក៏ត្រូវបានគេរៀបចំពិធីចរន្តសេវាជាមួយលោកចៃចេដែរខាសានគូនហើយក៏បានតវ៉ាជាមួយនឹងឪពុកបដ ாய் ថែរវៃបានជានិយាយពាក្យនឹងទាំងមោទនភាពគួរតែនិយាយដោយសេចក្តីខ្មាសអៀនវិញបានត្រូវគាត់មិនមែនត្រឹមតែមិនជួយការពារម្ដាយឯនេះទេសុំបីតែអ្នកមីងរបស់គេឥឡូវហ្នឹងគឺគ្មានពាក់ពណ៌ឯនោះទេពាក់សស្លេកតែម្ដងហើយរវៃបានជាមិនគិតពីគាត់មិនរៀបចំឲ្យគាត់រៀបការជាមួយនឹងប្តីថ្មីមិនសិក្សាអំពីដំណើរការរបស់គាត់ទុកឲ្យគាត់ក្រៀមក្រំបែបហ្នឹងនិយាយខ្លាំងពេកក៏ត្រូវបានឪពុកដាក់គេមួយកំភ្លៀងហើយម្ដាយថ្មីរបស់គេក៏បានប្រាប់ឲ្យគេស្ងាត់ក៏មាត់ឲ្យទៀតដើម្បីបញ្ចប់រឿងហ្នឹងគឺត្រូវតែរៀបការជាមួយនឹង Casualry ទៅគឺចប់ហើយប៉ុន្តែ Cassan ក៏បានឆ្លើយថាទេគេមិនអាចរៀបការបាននោះទេអ្នកមីងបាប៊ូឃើញថាមិនស្រួលទេបើបន្តឲ្យនិយាយគ្នាទៀតប្រកាសជាងាប់ Cassan ហើយចឹងហើយគាត់ក៏បានប្រាប់ឲ្យ Cassan ចេញពីផ្ទះនឹងទៅ Cassan នៅពេលដែលត្រូវបានគេដេញចេញគ្រប់គ្នាហើយក៏បានរៀបចំសម្លៀកបំពាក់មួយវលីកាន់វលីដើរចេញពីផ្ទះនឹងទាំងហែលហាពេញខ្លួនហើយនឹងឯងដោយសារតែគ្មានកន្លែងដេកគេក៏បានដេកនៅឯចន្ទដើរនៅពីមុខសាលសាលាក្រុងតែម្ដងដេករហូតដល់ព្រឹកហ្នឹងក៏លោកថេផាហើយនឹងអាដេហៀក៏បានមកឃើញគេនៅទៅពីហ្នឹងក៏ដឹងថាខាសានអត់មានកន្លែងដេកគឺដោយសារតែកំណត់ប្រឆាំងជាមួយនឹងសង្គមប្រឆាំងជាមួយនឹងសាសនានឹងឯងត្រូវបាពុំដែរដេញចេញពីផ្ទះណាខាសានក៏បានក្រោកឡើងក៏បានឆ្លើយថាពុតជាអញ្ចឹងមែនសួរថាតើមានកន្លែងណាដែលស័ក្តិសមសម្រាប់ឲ្យមនុស្សរបស់គេទៅនៅអត់ចឹងហើយអ្នកទាំងពីរក៏សម្រេចចិត្តនាំគេទៅនៅកន្លែងរបស់លោកណារ៉ូជីទៅនៅព្រះវិហារហាវ៉ាលីនេះវិញអ្នកស្រីវ៉ាហូជីដែលត្រូវជាប្រពន្ធរបស់លោកចេចេនឹងក៏បានសួរប្តីថាតើខាសានជាណាហេតុអ្វីបានជាហ៊ានបញ្ឆោតជាមួយនឹងគាត់ចេចេក៏បានប្រាប់ថាខាសានគឺជាមនុស្សថ្មម្នាក់គ្មានជំនឿអីនោះទេនិយាយយ៉ាងហើយស្រាប់តែមានបរិមម្នាក់បានស្រែកសុំជួបគ្នាជាមួយនឹងចេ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 ក៏បានទៅជួបជាមួយនឹងគាត់គាត់មានឈ្មោះថាសាំជីហើយគាត់មានបងសិនម្នាក់ទៀតមានឈ្មោះថាលីឡាវតីដែលលីឡាវតីឥឡូវនឹងពពោះមានកូនជាមួយនឹងលោកចេចេប្រមាណខែហើយជួយផ្ដល់កិត្តិយសជួយទទួលខុសត្រូវប្អូនស្រីរបស់គាត់ផងលោកចេចេថាចាំ
គាត់ជួយក៏បានប្រាប់ឲ្យបងប្រុសនាំប្អូនស្រីនឹងទៅជួបជាមួយដុកទ័រដើម្បីរំលូតកូនចោលទៅគាត់ទៅលុះចឹងដែរសំជីទ្រាំមិនបានចង់ហក់វាយលោកជ័យជ័យប៉ុន្តែក៏ត្រូវបានប្អូនស្រីមកឃាត់លីលាវតីក៏បានលុតចង្គង់សុំទោសលោកជ័យជ័យកុំប្រកាន់បងប្រុសរបស់គាត់អីគាត់ព្រមទទួលយកគ្រប់យ៉ាងថាចឹងហើយលោកជ័យជ័យក៏បានអង្អែលក្បាលគេរួចហើយក៏បានយកថ្នាំពុលមួយយ៉ាងយកមកឲ្យគាត់ញ៉ាំគាត់ញ៉ាំទាំងពេញចិត្តដោយសារតែនឹងគឺជាថ្នាំប្រគល់ដោយអ្នកមានបនលោកជ័យជ័យចឹងណានឹងឲ្យញ៉ាំថ្នាំនឹងហើយមិនយូរប្រមាណនៅរៀងយប់ជ្រៅបន្តិចហ្នឹងគឺលីឡាវតីបានចុកពោះយ៉ាងខ្លាំងហើយយប់ហ្នឹងមេក៏បានបង្អល់ភ្លៀងខ្លាំងផងដែរចៃដុនអីខាសាន់ក៏បានមកឃើញអ្នកទាំងពីរវេទនីគឺត្រូវដឹកលីឡាវតីទៅពេទ្យខាសាន់ក៏បានរត់ទៅរករទេះមួយដើម្បីដឹកអ្នកទាំងពីរប៉ុន្តែនៅពេលដែលរករទេះមកបានទៅហើយស្រាប់តែបាត់បងប្អូនទាំងពីរអ្នកទៅណាបាទគេព្យាយាមរត់រងអ្នកទាំងពីររកចាំងណាក៏មិនឃើញនោះដែរប៉ុន្តែរត់ចូលរត់ឡើងបែរជាបានជួបគ្នាជាមួយលោកតាចាស់ម្នាក់ដែលមានឈ្មោះថាឡាឡាវ៉ាន់ទីទៅវិញលោកតាក៏បានប្រាប់ថានៅជុំវិញព្រះវិហារនឹងគឺមាន people eater មនុស្សស៊ីមនុស្សបាត់ខ្លួនបាច់ទៅរកនោះទេបើគាត់ជាស្លាប់បាត់ហើយហើយពេលហ្នឹងហើយភ្ជាប់ជាមួយនឹងដែរគាត់ក៏បានស្នើសុំឲ្យខាន់សាន់ជាអ្នកសរសេរអត្ថបទម្នាក់ reformer អីហ្នឹងជួយសរសេរចុះផ្សាយអំពីបញ្ហាមួយហ្នឹងឲ្យសង្គមដឹងផងជួយបកអក្រាតអំពីចេចេផងទៅដោយសារតែគាត់នៅក្នុងព្រះវិហារគាត់មិនអាចធ្វើអីបាននោះទេឲ្យខាន់សាន់ចេញមកធ្វើការណាខាន់សាន់ក៏យល់ព្រមជាមួយលោកតារួចហើយក៏បានត្រឡប់ទៅផ្ទះវិញលូដល់ព្រឹកឡើងគេក៏បានជួបគ្នាជាមួយលោកណារ៉ូជីគេបានស្នើសុំឲ្យសរសេរអត្ថបទចុះផ្សាយអំពីលោកជ័យជ័យបកក្រៅអំពីប្រវត្តិ Heavily ចឹងណាប៉ុន្តែលោកណារ៉ូជីក៏បានប្រាប់ថាមិនអាចនោះទេបើសេះចឹងប្រកបជាត្រូវបានគេបិទអង្គភាពកសែតរបស់គាត់ហើយដោយសារតែជំនឿសាសនាមានឥទ្ធិពលខ្លាំងណាស់ក្នុងសម័យហ្នឹងហើយបន្ទាប់ពីហ្នឹងទៅគាត់ក៏បានបញ្យល់ខាន់សាន់អំពី Casuary វិញថា Casuary តែងតែមកទីតាំងមួយហ្នឹងដើម្បីជួបគ្នាជាមួយនឹងខាន់សាន់ថាខាន់សាន់ព្រមជួបគេសោះគាត់ថាអ្វីដែលខាន់សាន់ធ្វើហ្នឹងវាត្រូវហើយប៉ុន្តែក៏ខកផងដែរព្រោះអីដើម្បីការប៉ះនឹងម្នាក់ពីត្រូវឲ្យខុសហ្នឹងគឺវាមាន3ដំណាក់កាលទី1គឺបញ្យល់គេអំពីកំហុសហើយគេដឹងថានឹងវាខុសហើយណាខុសហើយគឺប្រាប់ឲ្យគេកែប្រែឲ្យគេកែប្រែទៅត្រូវវិញទៅនៅពេលដែលគេកែប្រែចិត្តហើយគឺត្រូវផ្ដល់ឱកាសឲ្យគេម្ដងទៀតហើយកែសានវិញបានត្រឹមតែប្រាប់គេថាខុសហើយឲ្យគេដឹងថាត្រូវប៉ុន្តែมันបានផ្ដល់ឱកាសឲ្យគេម្ដងទៀតនោះទេឲ្យគេរឹងនឹងសារជាថ្មីវិញទៅខាសានក៏យល់ស្របជាមួយនឹងគាត់ថាចាំគេទៅជួបគ្នាជាមួយនឹង Cashery វិញប៉ុន្តែនិយាយចប់ហើយស្រាប់តែមិត្តភ័ក្ដិរបស់គេក៏បានប្រាប់គេថាមានបញ្ហាហើយគេក៏បានរត់ទៅកាន់ដងទឹកស្រាប់តែបានឃើញអ្នកភូមិបានទាញសារសាររបស់ Cashery ចាញ់ពីក្នុងដងទឹកនឹងមកបានន័យថា Cashery បានបញ្ចប់ជីវិតខ្លួនឯងព្រោះតែឈឺចាប់ក៏ដូចជាមានវិបត្តិសារីតែបានធ្វើជាមួយនឹងខាសាន់នឹងឯងខាសាន់ក៏បានតែចូលរួមពិធីបន់របស់ Cashery ទាំងហូតទឹកភ្នែកគេពិតជាណិត Cashery ខ្លាំងមែនតែនក៏ដូចជាស្ដាយសំណោះផងដែរមនុស្សដែលធ្លាប់ស្រឡាញ់គ្នាប៉ុន្តែលើបៃគ្នាដោយសារតែរឿងយល់ច្រឡំដោយសារតែរឿងសង្គមរឿងសាសនានឹងឲ្យគេបានត្រង់តែសម័យទៅកាន់អតីតកាលតែប៉ុណ្ណឹងឯងហើយបន្ទាប់ពីនឹងទៅក៏បានជួបគ្នាជាមួយនឹងទេវីប្អូនស្រីរបស់ Cashery នឹងទេវីក៏បានយកសម្បត្តិមួយច្បាប់យកមកឲ្យខាសាន់ថានឹងគឺជាសម្បត្តិដែលបងស្រីរបស់គេបានសរសេរទុកឲ្យខាសាន់នឹងឯងខាសាន់ក៏បានយកសម្បត្តិនឹងទៅអានក៏បានដឹងអំពីសេចក្តីដែល Cashery បានសរសេរមកគឺថាគេពិតជាដឹងអំពីកំហុសរបស់គេ 100% ហើយគឺគេពិតជាខុសមែនទៅលើខាសាន់តែគេដឹងច្បាស់ថាគេគ្មានអំឡ័យសម្រាប់ឲ្យខាសាន់ទទួលយកការដឹងខុសត្រូវនោះទេចឹងហើយដើម្បីបញ្ជាក់ថាគេពិតជាដឹងខុសមែនគឺគេសុកចិត្តបញ្ចប់ជីវិតរបស់ខ្លួនឯងដើម្បីបញ្ជាក់ថាគេពិតជាដឹងខុសហើយហើយអ្វីដែលគេសង្ឃឹមចុងក្រោយពីខាសាន់គូដណ្ដឹងរបស់គេនឹងគឺសូមមេត្តាសរសេរបកអាក្រាតពីលោកជ័យជ័យឲ្យសង្គមខាងក្រៅបានដឹងផងខាសាន់អានហើយក៏ណិត Cashery កាន់តែខ្លាំងគេពិតជាមានវិបត្តិសរីខ្លាំងមែនទែនដែលតែជួប Cashery មិនទាន់ថាតែជួបទៅហើយប៉ុន្តែរីបានស្លាប់បាត់ទៅហើយនឹងឯងបន្តពីអានសម្បត្តិនឹងហើយគេក៏បានតាំងចិត្តថាប្រឆាំងជាមួយលោកចេចឲ្យបានក៏បានធ្វើដំណើរកាត់ភ្លៀងទៅកាន់ព្រះវិហារ Heavily ទាំងយប់តែម្ដងទៅដល់គេក៏បានស្រែកហៅលោកមហារាជលោកចេចនឹងឲ្យចេញមកជួបជាមួយនឹងគេនៅពេលដែលលោកចេចចេញមកគេក៏បានចោទប្រកាន់លោកចេចថាជាឃាតករធ្វើឲ្យក្មេងស្រីម្នាក់បានស្លាប់បើសិនជាគេយកប្រពន្ធយកកូនស្រីរបស់គាត់ទៅធ្វើពិធីឆារ៉ាន់សេវាសួរថាគាត់គិតមិនដែរចេចលឺហើយក៏បានស្រែកមួយទំហឹងដោយកំហឹងហើយវិញបានជាយកកូនស្រីរបស់គាត់ទៅនិយាយចឹងណាកាសានក៏បានឆ្លើយតបវិញគាត់តែនិយាយផងខឹងប៉ុណ្ណឹងហើយប៉ុន្តែខ្លួនឯងធ្វើដាក់កូនស្រីរបស់គេនឹងរាប់សិបរាប់រយនាក់អត់មានខឹងអត់មានកិត្តអីសម្បីតែបន្តិចជាចឹងហើយគេក៏បានប្រកាសសង្គ្រាមជាមួយលោកជ័យជ័យថាចាប់ពីថ្ងៃនឹងទៅគេនឹងចសេះបោះអក្រាតលោកជ័យជ័យឲ្យសង្គមបានដឹងលោកជ័យជ័យក៏មិនភ័យនោះទេក៏បានស្រែកថាឲ្យគេអាខ្ញុំបំរើអីចឹងណាកាសានក៏បានឆ្លើយតបថាបើអ្នកខ្ញុំបំរើនឹងត្រូវបានដាក់ឲ្យសង្គមនោះទេមនុស្សកើតមកគឺស្មើគ្នាទាំងអស់នឹងតែសង្គមតែអ្នកដាក់ចឹងហើយគេមិ
ិនខ្វល់នោះទេហើយត្រៀមទទួលយកអំពីអ្វីដែលគេនឹងធ្វើនៅក្នុងពេលខាងមុខទៅថាហើយក៏បានដើរទៅលំទៅវិញលុះដល់ព្រឹកឡើងគេក៏បានសរសេរអត្ថបទមួយទៅជួបគ្នាជាមួយលោកណារ៉ូជីឲ្យលោកណារ៉ូជីយកវាទៅចុះផ្សាយប៉ុន្តែលោកណារ៉ូជីក៏បានបដិសេធដោយសារតែគេបានដាក់ឈ្មោះលោកចេះចេះចំខ្លាំងពេកចឹងហើយគាត់មិនអាចចុះផ្សាយបាននោះទេឬចឹងដែរខាសន្តថាបើពឹងពាក់គាត់គឺមិនអាចទៅរួចនោះទេគឺដល់ពេលដែលខ្លួនត្រូវបើកហាងកាសែតមួយផ្ទាល់ខ្លួនដើម្បីចុះផ្សាយពីរឿងហ្នឹងណាគ្រប់គ្នាក៏បានគ្រប់ត្រចឹងហើយគាត់ចាប់ផ្ដើមបើកហាងកាសែតមួយហ្នឹងទៅដែលកាសែតបានដាក់ឈ្មោះសាក្រេខ្សែរបស់គេថាសត្រីប្រកាសហើយនៅក្នុងថ្ងៃសម្ពោធកាសែតរបស់គេហ្នឹងគាត់នឹងមីងបាប៊ូបានសរសេរសម្បត្តិមួយជូនពួកគេឲ្យទទួលបានជោគជ័យហើយនៅឯការកាត់ខ្សែបូហ្នឹងក៏បានជោគជ័យហាងកាសែតរបស់គេក៏ត្រូវបានបើកមកហើយនៅឯគេក៏បានសរសេរអត្ថបទមួយដើម្បីចុះផ្សាយពីលោកជេជេតបពីបានអត្ថបទហ្នឹងហើយគេក៏បានយកអត្ថបទហ្នឹងមួយច្បាប់ទៅឲ្យទេវីអានហើយក៏មានសង្ឃឹមចឹងហើយក៏បានទៅយកកំនួយដែលគេគួចជាមួយបងស្រីហ្នឹងចាំឲ្យខាសាន់ស្រាយថាបើសិនជាខាសាន់យល់ព្រមលើកលែងឲ្យបងស្រីរបស់គេហើយសូមជួយស្រាយកំនួយហ្នឹងផងថាខាសាន់ក៏បានប្រាប់ថាកុំអីចាំថ្ងៃក្រោយទៅតាមពិតទៅគេយល់ព្រមលើកលែងឲ្យបងស្រីរបស់គេហើយប៉ុន្តែគេក៏មានវិបដិសរីផងដែរចឹងហើយដើម្បីលៀងវិបដិសរីមួយហ្នឹងគឺចាំពេលដែលគេបកអាក្រាតលោកចេចេបានសម្រេចចាំគេស្រាយកំនួយមួយហ្នឹងទេវីក៏យល់ព្រមរួចហើយក៏បានត្រឡប់ផ្ទះវិញទៅតែពេលហ្នឹងយប់ឡើងក៏បានមកដល់ខាសាន់ក៏បានព្រីនអត្ថបទកាសែតជាច្រើនហើយក៏បានយកទៅដាក់នៅលើរទេះមួយឲ្យលោកពូម្នាក់មានឈ្មោះថាណានូដឹកវាយកទៅចែកចាយអញ្ចឹងណាលោកពូហ្នឹងគាត់ស្គាល់ផ្លូវកលុកលៀតច្រើនសង្ឃឹមថាអាចគេចចេញពីការឃ្លាំមើលរបស់លោកជាយាយបានប៉ុន្តែទោះបីជាគាត់គេចតាមកលុកលៀតច្រលហោណាក៏ដោយក៏គេចមិនផុតនោះដែរក៏ត្រូវបានកូនចៅអង្គរៈរបស់លោកជាយាយនឹងចាប់បានហើយក៏បានយកកាសែតនឹងអរលីងយកទៅឲ្យលោកជាយាយលោកជាយាយក៏បានអានក៏ដូចជាយកអត្ថបទនឹងទៅដុតចោលគាត់មិននឹកស្មានថាខាសានហ៊ានសេចំចំអំពីកូននោះទេហើយពេលនឹងដែរលោកតាឡាឡវ៉ាន់ជាក៏បានដើរមកដល់ក៏បានដឹងថាគាត់ដុតអត្ថបទកាសែតនឹងហ្នឹងណាចឹងហើយគាត់ក៏បានប្រាប់ថាកាសែតអាចដុតកំទេចបានប៉ុន្តែការពិតមិនអាចដុតកំទេចបាននោះទេចឹងហើយយល់អគួរតែចេញទៅសុំទោសជាសាធារណៈទៅដើម្បីបញ្ចប់បញ្ហាមួយហ្នឹងតែលោកជជេមានតែប្រមែនណាលោកជជេថាគាត់មានដំណោះស្រាយបន្តខ្លួនចឹងហើយក៏បានប៉ັດឲ្យកូនចៅរបស់គាត់គឺគីរីដាហ្នឹងឲ្យបិទព្រះវិហារ Heavenly ចោលតែម្ដងទៅព្រោះអីរាល់ព្រឹកតែងតែមាន follower មកបួងសួងចឹងណាចឹងហើយគាត់នឹងបិទមិនឲ្យអ្នកណាចូលមកបួងសួងនោះទេជាប់ជាមួយនឹងដែរគាត់ក៏បានសរសេរបណ្ដាថាបើសិនជាខាសាន់មិនមកសុំទោសគាត់នោះទេគឺគាត់នឹងបើកព្រះវិហារឲ្យបួងសួងហ្នឹងណាចឹងហើយព្រឹកឡើងគ្រប់គ្នាក៏បានទៅបួងសួងប៉ុន្តែក៏បានជាប់ទ្វារក៏បានត្រឹមតែឃើញអត្ថបទដែលសរសេរឲ្យខាសាន់ទៅសុំទោសនឹងឯងគ្រប់គ្នាក៏ខឹងខាសាន់តែម្ដងប៉ុន្តែពេលនោះដែរខាសាន់ក៏បានដើរចូលមកកាន់រូបព្រះមួយអង្គដែលមានព្រះនាមថាស្រីជីហើយចូលមកក៏បានទៅឈរនៅលើដើមឈើមួយរួចហើយក៏បានស្រែកថាហេតុអ្វីបានជាគ្រប់គ្នាយល់ព្រមឲ្យគេគម្រាមកំហែងចឹងហេតុអ្វីតែងតែសុំគេឲ្យបើកទ្វារនៅរាល់ពេលដែលគេបិទចឹងបើសិនជាថ្ងៃក្រោយគេបិទយើងបង្កត់ជាត្រូវសុំទៀតហើយមួយថ្ងៃមកបួងសួងព្រះហើយត្រឡប់ផ្ទះវិញស៊ីបាយខ្លួនឯងហេតុអ្វីមិនគិតអំពីរឿងនឹងផងហេតុអ្វីបានជាមិនចាប់អារម្មណ៍ថាសាសនាមួយគឺត្រូវការអ្នកតាមអ្នកគោរពបូជាច្រើនជាងអ្នកគោរពបូជានឹងត្រូវការសាសនានឹងទៅទៀតឲ្យគិតរឿងនឹងផងគិតពីអំណាចរបស់ខ្លួនកុំឲ្យគេបោកប្រាស់បន្តទៀតអីហើយមួយវិញទៀតតាមការព្រៀនរដៅសាសនាតាំងពីកន្លងមកគឺកន្លែងណាក៏មានព្រះដែរចឹងហើយចាំបាច់តែក្នុងព្រះវិហារអីគឺនៅទីនេះមានរូបព្រះអង្គស្រីជីដែរចឹងបួងសួងនៅកន្លែងនឹងក៏បានដែរនិយាយចឹងហើយគ្រប់គ្នាក៏បានស្ងាត់ស្រាប់តែបន្តិចក្រោយមកក៏មានរីនោះសោះស្អាតម្នាក់បានដើរចេញមកក៏បានប្រាប់ឲ្យគ្រប់គ្នាទាំងដៃខាសានទៅថាខាសាននិយាយត្រូវហើយគឺអាចបួងសួងនៅកន្លែងនឹងបានហើយស្របពេលមួយគ្នាដែរលោកតាឡាឡវ៉ាន់ជីក៏បានដើរចេញមកហើយក៏បានគ្រប់គ្រងខាសានថាអាចបួងសួងនៅកន្លែងនឹងបានថែមទាំងបានឲ្យខាសានជាអ្នកដឹកនាំការបួងសួងនឹងទៀតផងគ្រប់គ្នាក៏យល់ព្រមចាប់ផ្ដើមបួងសួងនៅទីតាំងមួយនឹងទៅហើយលោកជេជេពិតជាសេតខ្លាំងមែនតើប៉ុន្តែក៏ធ្វើមុខធម្មតាដូចជាគ្មានភ័យគ្មានបញ្ហាក្នុងចិត្តទេណាហើយចំណែកខាសាននៅវិញក៏ចាប់ផ្ដើមលុបីត្រូវបានកាសែតជាច្រើនចុះផ្សាយអំពីគេនៅតំព័រមុខតែម្ដងហើយពេលនឹងដែរលោកតាណានូក៏បានសេតបើសិនជាយុំមិញអត់មានអ្នកចាប់កាសែតនោះទេប្រហែលជាគ្រប់គ្នាបានអានដឹងអំពីរឿងរបស់លោកជេជេបាត់ទៅហើយហើយក៏ប៉ុន្តែសេតសេតនឹងស្រាប់តែសីស្អាតម្ល៉េះនឹងក៏បានដែរចូលមកម្ដងទៀតគេបានណែនាំខ្លួនថាគេមានឈ្មោះឆាវីរ៉ាជហើយគេមកនឹងគឺមកដើម្បីសុំធ្វើការងារជាមួយនឹងខាសាននឹងឯងតែគេមានចរិតអាឡែអាឡន់តិចតែក៏គួរឲ្យស្រឡាញ់និងកំប្លែងខ្លាំងផងដែរនិយាយពី pronunciation ការបើចេញឆ្លៃរបស់គេក៏មិនសូវត្រូវដែរប៉ុន្តែខាសានក៏យល់ព្រមឲ្យគេធ្វើការងារជាមួយនឹងខ្លួនប៉ុន្តែអត់ប្រាក់ខែនោះទេគេក៏យល់ព្រមហើយក៏ចាប់ផ្ដើមធ្វើការទៅហើយពេលនឹងដែរលោកជេជេក៏មិនពេញចិត្តតាមនោះទេគាត់ក៏បានរៀបចំគម្រោងមួយទៀតដើម្បីຈັດការខាសានដោយជប់ឡើងក៏បានទៅជប់គ្នាជាមួយឪពុករបស់ខាសានក៏បានគម្រាមឪពុកឲ្យទៅបញ្ចុះសកម្មភាពរបស់កូនប្រុសទៅបើសិនជាមិនចង់មានបញ្ហាចឹងហើយប្រកឡើងក៏បានមកដល់ឪពុករបស់ខាសានក៏បានទៅកន្លែងកាសែតរបស់កូនប្រុសកូនប្រុសខំតែរំភើបស្មានតែ
ឪពុកទៅលេងខ្លួនប៉ុន្តែមានណាឪពុកក៏បានយកអត្ថបទមួយទៅឲ្យកូនប្រុសចុះផ្សាយកាសានក៏បានអានសម្បត្តិនឹងទៅក៏ដឹងថាឪពុកសុំកាត់ការកូនប្រុសចោលបើសិនជាកូនប្រុសមិនទៅសុំទៅលោកចេចេទេកាសានឃើញយ៉ាងហើយក៏មិនអាចធ្វើតាមឪពុកបានទេណាគេថាគេគឺជាមនុស្សបដិវត្តម្នាក់ធ្វើតាមឪពុកមិនកើតវាប្រកាសជាខុសហើយចឹងហើយក៏បានប្រាប់ឲ្យវីរៈយកអត្ថបទនឹងទៅចុះផ្សាយតែម្ដងទៅថាកាសានត្រូវបានឪពុកកាត់ការចោលតាំងពីថ្ងៃហ្នឹងហើយដោយសារតែប្រឆាំងជាមួយលោកចេចេឪពុកនិយាយឲ្យមិនចេញក៏បានដាល់ត្រឡប់ផ្ទះវិញទាំងខកចិត្តទៅប៉ុន្តែបន្ទាប់ពីនោះខាសានក៏បានឈរសោកសង្រេងតែម្នាក់ឯងវីរៈក៏បានបន្សួនរំខេះហេតុអ្វីបានជាក្រៀមក្រំម្ល៉េះខាសានក៏បានប្រាប់ថាគេដូចជាគ្មានតំណតំណងអីទៀតទេបាត់បង់គ្រប់គ្នាអស់ហើយបាត់បង់សាច់ញាតិបាត់បង់ទាំងស្នេហាទៀតវីរៈឆ្លៀវចឹងក៏បានជាឱកាសញ៉ាយខាសានយកតែម្ដងគេថាការពីដើមឡើយឪពុករបស់គេហៅគេថាជានារីដ៏ឆ្កួតម្នាក់ឆ្កួតដូចជាខាសានចឹងគឺគ្មានណាម្នាក់រៀបការជាមួយគេនោះទេក្រៅពីខាសានចឹងហើយគេក៏យល់ស្របជាមួយឪពុកក៏បានមកតាមញ៉ាយខាសានឲ្យខាសានយល់ព្រមរៀបការជាមួយនឹងគេទៅចឹងហើយសួរខាសានតែយល់ព្រមរៀបការជាមួយនឹងគេអត់ខាសានក៏បានឆ្លើយភ្លាមៗថា No គឺមិនព្រមនោះទេវីរៈក៏បានសែនប្រោយហេតុអ្វីមិនព្រមទទួលយកគេចឹងប៉ុន្តែក៏បានស្រែកប្រាប់ខាសានថាខ្លួននឹងរងចាំខាសានជារៀងរហូតហើយនឹងឲ្យនិយាយចឹងហើយគេក៏បានត្រឡប់ទៅផ្ទះវិញរួចហើយក៏បានដេកខោអាវដ៏ស្រស់ស្អាតមួយមានពណ៌លឿងខ្ចីនឹងយកតែឲ្យខាសានពាក់ហើយនឹងឲ្យកាដូឲ្យខោខាសានពាក់ហើយក៏បានឲ្យក្មេងៗរៀបចំឈុតឆាកមួយនាំខាសានចូលទៅក្នុងផ្ទះដែលគេបានរៀបចំមហារៀបឈុតឆាករ៉ូមែនទិកដើម្បីខាសានលងស្លាញ់គេនិយាយទៅតាមញ៉ាយគ្រប់កន្លែងតែម្ដងប៉ុន្តែយ៉ាងណាក៏ដោយគឺខាសាននៅតែមិនព្រមស្លាញ់គេដដែលហើយនឹងឲ្យមិនយូរប៉ុន្មាននៅក្នុងយប់មួយខាសានក៏បានបញ្ចេញអត្ថបទយកទៅចុះផ្សាយចែកចាយលើទីផ្សារទៀតហើយហើយលើកនឹងពួកគេក៏មានល្បិចនៅពេលដែលរទេះដឹកនឹងត្រូវបានពួកនោះចាប់ក៏គេដឹងថាពួកនឹងចាប់បែបណាហើយចឹងហើយបានបង្កប់កាសែតនៅខាងក្រោមបន្លែខាងក្រោមអីហើយក៏បានដឹកចេញមានអ្នកខ្លះរែកអ្នកខ្លះទូអ្នកខ្លះលីអីចឹងទៅហើយនៅទីបំផុតក៏អាចយកអត្ថបទនឹងទៅចុះផ្សាយនៅលើទីផ្សារបានសម្រេចនឹងឲ្យព្រឹកឡើងចេះក៏បានដឹងថារឿងរ៉ាវរបស់ខ្លួនត្រូវបានបែកធ្លាយនៅជុំវិញទីក្រុងហើយគាត់ក៏រៀងអង្គុយភ័យអង្គុយសែតដែរប៉ុន្តែធ្វើមុខធម្មតាហើយជាងនឹងទៅទៀតវ៉ាហូជីក៏បានមកប្រាប់គាត់ថាដុកទ័រម្នាក់មានឈ្មោះថាបាននឹងបានមកសុំជួបគាត់ចឹងហើយគាត់ក៏បានដើរចេញទៅជួបមួយដុកទ័រទៅហើយវ៉ាហូជីក៏បានយកអត្ថបទនឹងមកអានគាត់ក៏ដឹងថាខាសានកំពុងតែធ្វើស៊ីប្តីគាត់បដាបដាហើយហើយបន្ទាប់ពីនឹងចេក៏បានដើរចេញទៅខាងក្រៅក៏បានឃើញស្រីក្រមុំនៅស្រស់ស្អាតម្នាក់ក៏បានទៅកាន់ដៃចង់អស់កលាចូលក្នុងបន្ទប់ទៀតហើយប៉ុន្តែដោយសារតែរឿងអាស្រូវរបស់គាត់បានបែកធ្លាយអីម្ដាយមិនព្រមនោះទេក៏បាននាំកូនស្រីចេញពីគាត់ហើយនឹងឯងគឺជាលើកទី1ដែលគាត់ត្រូវបានស្រីស្រីបដិសេធធ្វើឲ្យគាត់ចាប់ផ្ដើមភ័យបដាបដាហើយជានឹងទៅទៀតវីរៈក៏បានដើរមកជិតគាត់រួចហើយក៏បានឌឺដងគាត់ថាប្រហែលជាអ្នកម្ដាយម្នាក់នឹងបានអានកសែតនឹងឯងចឹងហើយឲ្យគាត់ប្រយ័ត្នផងថ្ងៃក្រោយមុននឹងលូកដៃទៅប៉ះដៃកូនស្រីរបស់គេម្នាក់ឲ្យគិតក្នុងខួរក្បាលផងកុំចេះតែហ៊ានប្រយ័ត្នស្ដាយក្រោយថាហើយវីរៈក៏បានត្រឡប់ផ្ទះវិញទៅហើយលោកចេចេក៏ធ្វើជាមុខធម្មតាអត់ភ័យអត់អីណាប៉ុន្តែបន្ទាប់ពីនឹងទៅគាត់ក៏បានត្រឡប់ទៅក្នុងព្រះវិហារវិញរួចហើយក៏សម្រេចចិត្តប្រើផ្លូវច្បាប់ដោយបានឲ្យមេធាវីដាក់ពាក្យបណ្ដឹងប្តឹងទៅកាន់ខាសានកាសានក៏បានទទួលពាក្យបណ្ដឹងមួយនឹងដែលលោកចេចេបានប្តឹងគេពីបទមោរហាគេហើយក៏បានឲ្យគេសងសំណងក្នុងទឹកប្រាក់ចំនួន 50,000 រូបៀលឯណោះខាសានលឺហើយក៏ហួសចិត្តតែម្ដងគេថាបើគេលក់ហាងកាសែតលក់ខ្លួនលក់ដីលក់អីទៀតក៏មិនបានលុយ 50,000 រូបៀលនោះដែរហើយមួយវិញទៀតគេក៏គ្មានស្អីលក់ក៏គ្មានអីត្រូវបាត់បង់នោះដែរសួរថាមានអីត្រូវខ្លាចយ៉ាងខ្លាំងគឺចោលក្នុងគុកទោះបីចោលក្នុងគុកក៏គេនៅតែបន្តសរសេរកាសែតបកក្រាតនឹងដដែលហើយច្បាស់ណាស់នៅពេលដែលចូលតុលាការគឺមិនអាចឈ្នះលោកចេចេបាននោះទេដោយសារតែគ្មានសាក្សីចឹងហើយគ្មានអីក្រៅពីត្រៀមខ្លួនចូលគុកនោះទេប៉ុន្តែនិយាយចឹងចប់ស្រាប់តែមានដំណឹងល្អដោយសារតែគ្នារបស់គេនឹងក៏បាននាំលោកអាចារ្យប្រមាណអ្នកឲ្យចូលមកលោកទាំងអស់គ្នានឹងក៏យល់ព្រមប្តឹងចេចេជាមួយនឹងខាសានក៏បានធ្វើឲ្យខាសានមានសង្ឃឹមឡើងវិញហើយនឹងបន្តមានសង្ឃឹមចឹងហើយខាសានក៏បានចូលក្នុងព្រះវិហារទៅជួបគ្នាជាមួយលោកចេចេតែម្ដងចេចេឃើញខាសានមកក៏គិតថាខាសានមកសុំទោសគាត់ប៉ុន្តែមានឯណាខាសានក៏បានដើររំលងគាត់ទៅលៀបជើងឲ្យលោកតាឡាឡាវ៉ាន់ជីទៅវិញហើយបន្តពីនឹងគេក៏បានប្រកាសថាគេយល់ព្រមឡើងទៅតុលាការជាមួយលោកចេចេហើយមេធាវីរបស់គេគឺជាលោកអាំស្ទីនឹងឯងចេចេក៏បានសើចហេតុអ្វីបានជាក្មេងមួយថ្ងៃនោះហ៊ានប្រឆាំងជាមួយនឹងគាត់តែកាសានខំនោះទេក៏បានលាគាត់ត្រឡប់ទៅវិញបាត់ទៅហើយបន្តពីនឹងចេចេក៏បានបើកការប្រជុំក្នុងព្រះវិហារហើយអាចារ្យចាស់ទាំងអស់គ្នានឹងមកប្រជុំលោកតាឡាឡាវ៉ាន់ជីក៏បានឲ្យចេចេទៅសុំទោសកាសានទៅប៉ុន្តែចេចេមិនព្រមនោះទេគាត់មានអំណាចប៉ុណ្្នឹងដែរទៅសុំទោសក្មេងមិនកើតគឺគាត់នឹងប្រាអំណាចតឡាងការដើម្បីចាត់ការអាក្មេងម្នាក់នឹងឲ្យបានហើយដើម្បីធ្វើជាគំរូកុំឲ្យអ្នកក្រោយហ៊ានមកប្រឆាំងជាមួយនឹងគាត់បន្តទៀតហើយកាសាន
ៅពេលដែលត្រឡប់ផ្ទះវិញក៏បានទទួលដំណឹងអាក្រក់ដោយសារតែអ្នកដែលបានយល់ព្រមប្តឹងលោកចេចេនឹងក៏បានលាឈប់អស់ហើយដោយសារតែលោកចេចេដឹងអំពីរឿងនឹងក៏បានគំរាមកំហែងគ្រួសាររបស់ពួកគាត់ចឹងហើយពួកគាត់ក៏បានសុំដកខ្លួនចេញបានន័យថាកាសានទៅខ្លួនទីពឹងខ្លួនណាហើយជាងនេះទៀតវីរ៉ាចក៏បានមកនាំកាសានទៅមើលកន្លែងមួយគឺហាងកាសែតរបស់គាត់នឹងត្រូវបានគេដុតចោលខ្ទេចបាត់អស់កាសានឃើញចឹងហើយក៏អស់សង្ឃឹមស្ដោកតែម្ដងដោយសារតែគ្មានសល់អីទៀតនោះទេសាក់សីក៏គ្មានហាងកាសែតក៏ត្រូវបានគេដុតចោលទៀតគឺគេចង់បោះបង់ការតតាំងមួយនឹងចោលហើយប៉ុន្តែវីរ៉ាចមិនព្រមឲ្យគេបោះបង់នោះទេថាគេត្រូវតែបន្តតតាំងដើម្បីគោលដៅដើម្បីសិទ្ធិសេរីភាពរបស់គេហើយក៏ដើម្បីនារីនារីដើម្បីក្មេងស្រីដែលគ្មានកំហុសដតីទៀតគេថាកាលពីអតីតកាលនៅពេលដែលគេមានអាយុ16ឆ្នាំឪពុករបស់គេបាននាំគេចូលក្នុងព្រះវិហារវេលីដើម្បីធ្វើពិធីចរន្តសេវានឹងប៉ុន្តែទោះបីជាគេនៅក្មេង16ឆ្នាំក៏ដោយក៏គេដឹងថាសកម្មភាពមួយនឹងគឺប្រៃផ្សៃនិងគួយខ្ពើមខ្លាំងណាស់អញ្ចឹងហើយបានជាគេរត់ចេញពីព្រះវិហារដោយសោកសង្រេងក៏ត្រូវបានឪពុករបស់គេចោទប្រកាន់គេថាឆ្កួតលបដូចជាខាសានអញ្ចឹងឯងអញ្ចឹងហើយគេសុំស្នើសុំឲ្យខាសានបន្តតតាំងទៀតទៅដើម្បីគេដើម្បីក្មេងស្រីដែលគ្មានកំហុសដតីទៀតបើសិនជាបោះបង់ពួកនឹងគឺគ្មានសង្ឃឹមនោះទេខាសានក៏មានកម្លាំងចិត្តយល់ព្រមតតាំងទៀតទៅហើយភ្ជាប់ជាមួយនឹងដែរក៏មានរដ្ឋទេសមួយបានមកប្រាប់ខាសានថាមានដំណឹងល្អទៀតហើយខាសានក៏បានទៅផ្ទះរបស់គេវិញក៏បានឃើញអ្នកស្រីវ៉ាហូជីកំពុងតែអង្គុយខាងក្នុងហើយអ្នកស្រីបានមកជួបគេក្នុងគោលដៅដើម្បីជួយគេនឹងឯងគេបានយកសម្បត្តិអាស័យឋានមួយយកឲ្យគេឲ្យទៅកាន់ទីតាំងមួយនឹងទៅដើម្បីស្វែងរកសាស្រីគេមិននឹកស្មានថាអ្នកស្រីវ៉ាហូជីមកជួយគេនោះទេតែប៉ុន្តែអ្នកស្រីទោះបីជាគាត់ជាប្រពន្ធរបស់ចេចេក៏ដោយប៉ុន្តែគាត់ក៏ដឹងថាអ្វីខុសអ្វីត្រូវដែរប្តីមានស្រីរហូតសួរតែគាត់មិនជឿចាំមិញកើតហើយមួយវិញទៀតសកម្មភាពរបស់ប្តីនឹងក៏វាខុសដែរអញ្ចឹងហើយគាត់ត្រូវតែគ្រប់គ្រងការសានដើម្បីតតាំងជាមួយនឹងប្តីក៏បានជូនពរឲ្យការសានទទួលបានជោគជ័យទៀតផងតទៅពីហ្នឹងស្អីឡើងក៏បានមកដល់ការសានក៏បានទៅភូមិតូចមួយហ្នឹងទៅដល់ក៏បានចូលទៅក្នុងផ្ទះតូចមួយទៅជួបគ្នាជាមួយលោកសាំជីហើយនឹងលីឡាវ៉ាទីប្អូនស្រីរបស់គាត់ដែលឥឡូវជិតគ្រប់ខែទៅហើយនៅពេលនឹងដែរលីឡាវ៉ាទីក៏បានប្រាប់អំពីដតកាថានៅក្នុងយប់ដែលខាសានទៅជួយគាត់នឹងគឺអ្នកស្រីវ៉ាហូជីមកជួយមុនអ្នកស្រីបាននាំពួកគេចូលទៅខាងក្នុងឲ្យប្អូនស្រីផឹកទឹកអំបិលរហូតដល់គួរឆ្នាំពុលចេញអស់ធ្វើឲ្យកូននៅក្នុងផ្ទៃនឹងបន្តរស់រហូតដល់សពថ្ងៃហើយច្បាស់ណាស់បើសិនជាអ្នកស្រីបញ្ជូនខាសានមកជួយជាមួយនឹងគាត់គាត់នឹងយល់ព្រមធ្វើជាសាក្សីឲ្យខាសានហើយខាសានក៏មានសេចក្តីសង្ឃឹមបណ្ដោយប៉ុន្តែពួកគេប្រកាសក្នុងចិត្តណាស់ថាបើសិនជាបណ្ដោយអ្នកទៅពីនៅកន្លែងនឹងបន្តទៀតនៅពេលដែលលោកចេចេដឹងអំពីសាក្សីនឹងប្រកាសជាចាត់ការសាក្សីចោលហើយចឹងហើយក៏សម្រេចចិត្តយកអ្នកទាំងពីរទៅលាក់ដែលបានពួកគេឡើងទៅលើរទេះយកស្រូវយកអីកក់ពីលើដឹកពួកគេទៅលាក់នៅក្នុងកន្លែងសង្កាត់មួយទៅហើយកាសាននេះវិញក៏បានត្រឡប់ធ្វើការងារសេកាសែតបោកអក្រាតលោកចេចេបន្តទៀតតែដោយសារតែអត់កន្លែងហ្នឹងក៏បានតែធ្វើការងារក្នុងហាងកាសែត Rust Coffee របស់លោកតាណារ៉ូជីទៀតទៅហើយបន្ទាប់ពីហ្នឹងកាសានក៏ទទួលបានដំណឹងល្អមួយទៀតដុកទ័របានផ្ញើសម្បត្តិមកគេថានឹងគ្រប់គ្រងគេក្នុងតឡាការទៅធ្វើសាស័យអ៊ីចឹងណាគេក៏កាន់តែមានសង្ឃឹមមានសាស័យកាន់តែច្រើនហើយនឹងឯងប្រហែលថ្ងៃក្រោយមកក៏នៅសល់មួយថ្ងៃទៀតហ្នឹងដល់ពេលដែលកាសានតតាំងក្តីជាមួយនឹងចេចេនៅតឡាការណាចឹងហើយគេក៏បានជួបគ្នាជាមួយលោកចេចេនៅឯក្នុងព្រះវិហារតែជួបនឹងលោកចេចេក៏បានដាក់សំណើ3ឲ្យគេជឿរើសទី1សុំទោសគាត់ទី2សុំទោសគាត់និងទី3សុំទោសគាត់សុំទោសនៅក្នុងកន្លែងនឹងជាឯកជននិងសុំទោសនៅឯតឡាការបើសិនជាមិនចង់មានបញ្ហាបងលុយគាត់ចាប់គុកអីទេតែខាសានក៏បានបដិសេធថាមិនអាចសុំទោសបាននោះទេបើសិនជាតឡាការកាត់ក្តីឲ្យគេចាញ់ទើបគេព្រមសុំទោសនិយាយចឹងចប់ហើយស្រាប់តែលោកចេចេក៏បានឲ្យកូនចៅរបស់គាត់នាំលីឡាវ៉ាទីដើរចូលមកខាងក្នុងគ្រាន់តែឃើញយ៉ាងដែរខាសានក៏បានដឹងការពិតបដោយថាចេចេបានដឹងអំពីទីតាំងរបស់អ្នកទាំងពីរហើយក៏បានសម្លាប់សំជីបងប្រុសរបស់លីឡាវ៉ាទីចប់បាត់ទៅហើយហើយក៏បានយកលីឡាវ៉ាទីនឹងរៀបការជាមួយនឹងអប៉េគីរីដាទៀតចឹងមិនន័យថាលីឡាវ៉ាទីមិនអាចទៅធ្វើជាសាក្សីនៅតឡាការបាននោះទេចឹងខាសានបាត់បង់សាក្សីដ៏សំខាន់ម្នាក់ហើយហើយលោកចេក៏បានគម្រាមទៅកាន់ខាសានថាឥឡូវគាត់លែងទៅទួយកការសំទោសអីទៀតហើយឲ្យខាសានត្រៀមលុយ50000រូពីសងគាត់ក៏ដូចជាត្រៀមខ្លួនចូលគុកទៅខាសានក៏អស់សង្ឃឹមដើរត្រឡប់ទៅវិញបន្ទាប់ពីនឹងស្អីឡើងក៏បានមកដល់ក៏ដល់ថ្ងៃដែលអ្នកទាំងពីរតតាំងក្តីគ្នាហើយហើយនៅពីមុខតឡាការនៅថ្ងៃនោះគឺមានមនុស្សម្នាច្រើនខ្លាំងមែនទែនបានទៅចូលរួមការកាត់ក្តីណាតឡាការមិននឹកស្មាននោះទេថាលោកចេមានអំណាចដល់ម្លឹងនាំមនុស្សមកជាច្រើនហូរនឹងពេញមុខតឡាការតែម្ដងហើយនឹងឯងលោកចេក៏បានរៀបចំពិធីជិះរទេះមកយ៉ាងអំណាចហើយនៅពេលដែលគាត់ដើរចូលមកខាងក្រោមនោះក៏មានកម្រាលព្រំមានបាតដៃរបស់ប្រជាជនដាក់ឲ្យគាត់ដើរឡើងទៅអង្គតឡាការហើយខាសានវិញដើរចូលយ៉ាងធម្មតាក្នុងនាមជាជនសាសនាម្នាក់ហើយជាងនេះទៀតចេក៏បានលើកកៅអីដ៏ធំរបស់គេដាក់ចូលក្នុងតឡាការដើម្បីគាត់អង្គុយនៅក្នុងនឹងតែម្ដងគឺអំណាចជាងតឡាការទៅទៀតហើយបន្ទាប់ពីនឹងទៅការកាត់ក្តីក៏ត្រូវបានចាប់ផ្ដើមលោកអាមស្ទីក៏បានប្រាប់ឲ្យចេឡើងទៅលើតុកដើមចោតដើម្បីចាប់ផ្ដើមការកាត់ក្តីប៉ុន្តែចេថាមិនទេគាត់អង្គុយនៅនឹងកាត់ក្តីគាត់នៅកន្លែងនឹងបានចាំបាច់ឲ្យឡើងទៅខាងលើចឹងហើយដោយសារតែគា
តមានអំណាចខ្លាំងក៏មិនហ៊ានតវ៉ាឲ្យគាត់អង្គុយនៅកន្លែងនឹងទៅតែម្ទៀតគេក៏បានឲ្យលោកចៃចេដាក់ដៃសម្បត្តិដើម្បីឲ្យគាត់និយាយពាក្យពិតចឹងណាប៉ុន្តែគាត់មិនព្រមស្បន់នោះទេគាត់ក៏បាននិយាយថាគ្រួសារមហារាជនិយាយអីគឺពាក្យនឹងជាការពិតហើយចាំបែរគាត់ស្បន់ធ្វើអីហើយនឹងអាគិរីដានោះក៏បានឲ្យគ្រប់គ្នាស្រែកនឹងពេញនឹងធ្វើឲ្យការកាត់ក្តីមិនកើតនោះទេតោះតែគេចាប់អាគិរីដានឹងចេញទើបស្ថានភាពបានស្ងាត់ក៏ចាប់ផ្ដើមកាត់ក្តីហើយលោកចៃចេក៏យល់ព្រមដាក់ដៃស្បន់ថាគាត់និយាយតែពាក្យពិតទេនៅបន្តពីនឹងទៅគេក៏បានយកសាកសីមកចោតប្រកាន់ទៅកាន់លោកចៃចេអ្នកទី1គឺជាដុកទ័របានដុកទ័របានក៏បានចេញមកនិយាយថាតាមការធ្វើរោគវិនិច្ឆ័យទៅលើលោកចៃចេកន្លងមកគឺគាត់ដឹងថាលោកចៃចេមានជំងឺកាមរោគហើយជំងឺកាមរោគកើតឡើងដោយសារតែបានរួមភេទជាមួយនឹងដៃគូច្រើននឹងឯងជាប់ជាមួយនឹងដែរលោកចៃចេក៏ធ្លាប់ទិញថ្នាំបលូតកូនចេញពីគាត់ផងដែរហើយថែមទាំងបានយកនារីមួយចំនួននឹងបញ្ជូនមកគាត់ឲ្យគាត់ជួយបលូតកូនទៀតផងចាំមិនន័យថាលោកចៃចេពិតជាបានប្រព្រឹត្តរឿងដែលខាសានបានរសេចុបផ្សាយនឹងមែនប៉ុន្តែមេធាវីរបស់ចៃចេក៏បានឆ្លើយតបវិញថាសួរថាណាផតាងបានធ្វើរោគវិនិច្ឆ័យតែឈាមអីនៅហើយនឹងឲ្យគាត់បានត្រឹមតែធ្វើរោគវិនិច្ឆ័យតាមរយៈសញ្ញាដែលបានចេញមកបានធ្វើតែឈាមអីណាចឹងចោតប្រកាន់គេវាគ្មានប្រសិទ្ធភាពហើយតាក់ទងជាមួយនឹងការរំលូតកូនឯនឹងសួរថាណាអ្នករសេសម្បត្តិនឹងបើមិនបានដាក់ឈ្មោះរបស់លោកមហារាជផងនឹងមិនក៏ចោតប្រកាន់ចៃចេទៅវិញលោកទៅបានក៏បានតវ៉ាថាសុំយកលោកចៃចេទៅធ្វើតែឈាមឬក៏ធ្វើរោគវិនិច្ឆ័យដោយដុកទ័រដតៃទៀតទៅបើដុកទ័រដតៃទៀតមិនវិនិច្ឆ័យថាមានកាមរោគដូចគាត់គាត់នឹងចោះចេញពីតំណែងជាដុកទ័រអញ្ចឹងណាខាងមេធាវីក៏យល់ព្រមថានឹងចាំធ្វើរោគវិនិច្ឆ័យនោះពេលក្រោយហើយបន្តពីនឹងគេក៏បានយកគិរីដាទៅធ្វើជាសាក្សីសក្ខីភាពឲ្យលោកចៃចេម្ដងគេក៏បានសួរទៅកាន់គិរីដាអំពីប្តីប្រពន្ធថ្មីឲ្យគេរៀបការយប់មិញហ្នឹងគេក៏បានឆ្លើយអបិបិរៀបការតាំងពីយូរកូននឹងកូនបងគេអីចឹងណានិយាយចុះនិយាយឡើងទៅមេធាវីរបស់កាសានក៏បានចាប់បានថាគេនិយាយកុហកកូននឹងមិនជាកូនបងគេនោះទេគឺជាកូនរបស់លោកចៃចេនឹងឯងអញ្ចឹងគេអាចសន្និដ្ឋានថាលោកចៃចេបានប្រព្រឹត្តអំពើរំលោភបំពានធ្វើឲ្យមានករណីស្លាប់អ្នកខ្លះគិតខ្លីបញ្ចប់ជីវិតខ្លួនឯងដោយសារលោកចៃចេបានរំលោភនឹងឯងនិយាយចង់ចង់ប្រកាន់គាត់ខ្លាំងពេកលោកចៃចេក៏បានស្រែកមួយទំហឹងគំរាមគាត់វិញថាឲ្យស្ងាត់មាត់ទៅទៅអ្នកនៅខាងក្រៅប្រជាជនទាំងអស់គ្នានឹងស្ងាត់មាត់គឺដោយសារតែគាត់ឲ្យស្ងាត់ហើយបើសិនចោតប្រកាន់គាត់ចឹងប្រយ័ត្នអ្នកខាងក្រៅទ្រាំបានបង្កឲ្យមានរបួសស្នាមអីគាត់មិនទទួលខុសត្រូវទេណាចៃគំរាមយ៉ាងហើយមេធាវីក៏ស្ងាត់មាត់ជ្រាបហើយទៅពេលហ្នឹងគេក៏បានឲ្យខាសាន់ឡើងទៅធ្វើជាសក្ខីភាពម្ដងឲ្យគេតតាំងអំពីអ្វីដែលលោកអាចៃបានចោតប្រកាន់គេខាសាន់ក៏បានឆ្លើយថាខ្លួនធ្លាប់បានឃើញអំពើមួយនឹងនៅក្នុងព្រះវិហារហាវលីដែលបន្តភ្នែកមានចាស់ចាស់ជាច្រើនបងលុយ11រូបីដើម្បីទៅមើលកម្មវិធីចរន្តសេវាហើយគូនដឹងរបស់គេនឹងត្រូវបានលោកចៃចេនាំលបួងចូលទៅផ្សំដំណេកនៅក្នុងព្រះវិហារនឹងទៀតផងលោកចៃចេក៏បានបដិសេធថាកុំចោតប្រកាន់កូនអីនឹងគឺជាប្រពៃណីទំនៀមទម្លាប់ក៏ដូចជាការប្រារព្ធពិធីសាសនាទេកុំចោតគាត់ថាមលំពៀនណាហើយមេធាវីក៏បានដាក់បន្ទោសទៅកាន់ខាសាន់ថានឹងគឺជាការស្ម័គ្រចិត្តឬក៏មិនខាសាន់ក៏បានឆ្លើយមើលទៅដូចជាគ្មានការបង្ខិតបង្ខំនោះទេប៉ុន្តែវាគឺជាការលបួងបែបសាសនាអញ្ចឹងណាអញ្ចឹងលោកមេធាវីម្នាក់នឹងក៏បានចោតប្រកាន់ទៅកាន់ខាសាន់វិញថាអ្វីដែលខាសាន់ធ្វើសែនឹងគឺមិនត្រឹមត្រូវនោះទេដោយសារតែគូនឹងរបស់គេខេសូរីនឹងបានបញ្ចប់ជីវិតខ្លួនឯងពាក់ព័ន្ធជាមួយនឹងលោកចៃចេចឹងហើយគេក៏បានខឹងក៏បានសេះអត្ថបទមួយនឹងចុះផ្សាយដើម្បីសងសឹកលោកចៃចេនឹងឯងខាសាន់លឺហើយក៏បានឆ្លើយតបវិញថាខ្លួនត្រឹមតែជាមនុស្សធម្មតាម្នាក់គ្មានទ្រព្យសម្បត្តិគ្មានកិត្តិយសហើយក៏មិនចង់បានកិត្តិយសមិនចង់បានការចាប់អារម្មណ៍អីនោះដែរអ្វីដែលគេកំពុងតែធ្វើក្នុងពេលបច្ចុប្បន្នកាលនឹងគឺជាការសម្អាតសង្គមចង់ឲ្យមនុស្សម្នាក់ក្នុងសង្គមគិតអំពីទង្វើខុសទង្វើត្រូវក្នុងសង្គមចឹងណាហើយមួយវិញទៀតបើសិននិយាយអំពីលុយ 50,000 រូបីអីហ្នឹងគេក៏គ្មាននោះដែរបើសិនជាតឡាកាកាត់ក្តីគេចាញ់គេនឹងយល់ព្រមចូលគុកហើយប៉ុន្តែមុននឹងចូលគុកហ្នឹងគេក៏សុំសួរសំណួរពាក់ព័ន្ធជាមួយនឹងធនក្នុងកម្ពីយើអំពីអារឿងបកលខ្លួនប្រានចិត្តកាយវិញ្ញាណទៅឲ្យព្រះអីហ្នឹងណាហេតុអ្វីបានជាលោកចៃចេមិនព្រមបកប្រែវាទៅជាភាសាសាមញ្ញទុកវាជាភាសាបាលីឲ្យប្រជាជនធម្មតាអត់យល់បានដដែលនិយាយទៅអាចារ្យសាសនាទាំងអស់នេះនឹងបានបកប្រែខុសគេបកប្រែបកលកាយចិត្តវិញ្ញាណណាប៉ុន្តែបើជាបកប្រែសំខាន់ទៅលើរាងកាយទៅវិញឲ្យស្រីស្រីបកលខ្លួនប្រារាងកាយទៅឲ្យអាចារ្យដើម្បីបានទៅឋានសួគ៌អីទៅវិញរឿងនឹងវាជារឿងខុសហើយណាចៃចេថាវាគឺជាការស្ម័គ្រចិត្តក៏មកចោតការគាត់ប៉ុន្តែខាសានក៏បានដាក់បន្ទុកវិញថាក្មេងស្រីទាំងអស់គ្នាពេលខ្លះអត់ទាន់ពេញវ័យអត់បានទទួលការអប់រំអត់ដឹងអីនោះទេហេតុអ្វីខ្លួនឯងជាមនុស្សចាស់ជាអាចារ្យសាសនាមានចំណេះដឹងខ្ពង់ខ្ពស់ម្នាក់មិនព្រមអប់រំណែនាំក្មេងស្រីទាំងអស់នោះនៅពេលដែលព្រមទៅប្រគល់ខ្លួនប្រាណនឹងឲ្យគេដឹងថាមានបញ្ហាមានស្អីសុខខ្លះចឹងទៅហេតុអ្វីបានជាព្រមឲ្យក្មេងស្រីទៅប្រគល់ខ្លួនឲ្យគាត់ឬក៏ដោយសារតែតណ្ហាជាមួយនឹងស្រីក្មេងទើបព្រមធ្វើរឿងនឹងម្ដងហើយម្ដងទៀតចឹងកាសានបានបន្តទៀតថ
ាបើសិនជាគេមិនធ្វើរឿងអីមួយទេច្បាស់ណាស់សកម្មភាពមួយនឹងនៅតែបន្តធ្វើឡើងមួយឆ្នាំពីរឆ្នាំ100 1000 ឆ្នាំគឺវានៅតែអញ្ចឹងអ្វីដែលដូគឺដូរឈ្មោះអ្នកបន្តវេនតែប៉ុណ្្នឹងឯងលោកមហារាជលោកមហារោអីចឹងទៅតែការប្រពៃពិធីនឹងវានៅតែដដែលចឹងហើយបានជាគេព្យាយាមនៅសេតតាំងគ្រប់យ៉ាងរហូតដល់អាចកែប្រែវាបានទោះបីជាគេត្រូវជាប់គុកក៏គេសង្ឃឹមថាអាចសេតតាំងប្រឆាំងនៅក្នុងគុកនឹងបន្តទៀតចឹងហើយគេក៏បានស្រែកប្រាប់ទៅកាន់អ្នកដែលបានចូលរួមនឹងឲ្យចេញមុខមកបើសិនជាចង់តតាំងប្រឆាំងជាមួយលោកចៃចេគិតថាអ្វីដែលលោកចៃចេធ្វើនឹងមិនត្រឹមត្រូវណាប៉ុន្តែយាយចឹងហើយគឺថាស្ងាត់និងជ្រាបតែម្ដងបាទនៃថាខាសានច្បាស់ជាចាញ់ក៏ដោយលោកចៃចេក៏បានក្រោកឈរដើម្បីដាក់ចេញគឺថាគាត់ឈ្នះណាប៉ុន្តែមានណាស្រាប់តែនារីម្នាក់បានដាក់ចេញមកគឺគាត់ជាអ្នកមីងបាប៊ូរបស់ខាសាននឹងឯងអ្នកមីងបានស្ម័គ្រចិត្តប្រឆាំងជាមួយលោកចៃចេអ្នកមីងចេញមកម្នាក់ហើយក៏មានមនុស្សទី2ទី2ក៏មានទី3ទី4ទី5អញ្ចឹងទៅខាសានក៏ចាប់ផ្ដើមរំភើបរហូតទៅភ្នែកដែលគាត់អាចធ្វើឲ្យស្ត្រីទាំងអស់គ្នានឹងភ្ញាក់ខ្លួនយល់ព្រមប្រឆាំងជាមួយលោកចៃចេហើយចឹងហើយជាបន្តបន្ទាប់សាក់សេយជាច្រើនក៏បានចេញមុខមកចោតប្រកាន់ទៅកាន់លោកចៃចេអស់ចំនួន7ថ្ងៃចំនួន32នាក់នៅនីរីក៏បានចេញមកតវ៉ាការពារប្រឆាំងដើម្បីសិទ្ធិរបស់ខ្លួនបរិបរោះក៏បានចេញមកចោតប្រកាន់លោកចៃចេដើម្បីប្រពន្ធនិងកូនស្រីរបស់គាត់ហើយបន្តចោះឡើងឆ្លងទៅការកាត់ក្តីក៏បានបញ្ចប់ខាងតឡាកាក៏បានកាត់ក្តីឲ្យខាសានឈ្នះខាសានគ្មានតូបីក៏មិនត្រូវសងលុយលោកចៃចេដែរហើយចៃចេក៏ត្រូវសងអីណាគ្រាន់តែត្រឡប់ទៅផ្ទះវិញគឺបញ្ហាត្រូវបានបញ្ចប់ហើយហ្នឹងហើយលោកចៃចេក៏បានដាច់ចេញពីតឡាកាធ្វើមុខធម្មតាអត់ខឹងអត់សែតអីទេហើយគាត់សង្ឃឹមថាប្រជាជននៅតែគ្រប់គ្រងគាត់ដដែលប៉ុន្តែមានណានៅពេលដែលគាត់ដោះស្បែកជើងដើរឈានជើងចូលខាងក្រោមហ្នឹងហើយគឺគ្មានអ្នកណាម្នាក់បានលាបាតដៃឲ្យគាត់ដើរជាន់ទៀតនោះទេគ្រប់គ្នាចាប់ផ្ដើមស្អប់ខ្ពើមគាត់បដាបដាហើយណាចឹងហើយគាត់ក៏បានដើរជ្រែកទស្សនិកជនទាំងអស់គ្នានឹងឡើងទៅលើរទេះត្រឡប់ទៅវិញដោយសេចក្តីអាម៉ាហើយចាប់ពីថ្ងៃនេះទៅពិធីចរន្តសេវាប្រគល់ខ្លួនប្រាណអីហ្នឹងគឺលែងត្រូវបានបូជាក្នុងទីក្រុងបំបីទៀតហើយហើយចំណែកខាសាននៅវិញក៏ត្រូវបានប្រជាជនទាំងអស់គ្នានឹងហូរទេះដៃឲ្យនឹងព្រាតដែលចាត់ទុកគេជាវីរបុរសកែប្រែសង្គមអាចបំបត្តិរឿងខុសឆ្គងនៅក្នុងសង្គមបានមួយផ្នែកហើយខាសានពិតជាសប្បាយជាខ្លាំងមែនទែនដែលអាចធ្វើរឿងនឹងបានចឹងហើយគេក៏បានទទួលគ្នាជាមួយនឹងទេវីហើយបន្តមកទៀតក៏បានយកគំនួយដែលគេគួចនឹងយកមកស្រាយចេញដែលបានន័យថាបេសកកម្មរបស់គេជាមួយនឹងខេសូរីគឺទទួលបានជោគជ័យហើយហើយសាច់រឿងក៏មិនបានបន្តដំណើរទៅមុខទីនោះទេវាក៏ត្រូវបានបញ្ចប់ជាមួយនឹងទស្សនវិជ្ជាដ៏មានន័យនឹងទៅដែលនឹងឯងបងប្អូនទាំងអស់គ្នាសាច់រឿងមួយនឹងគឺមានតែប៉ុណ្្នឹងនឹងឯងវាគឺជាសាច់រឿងដ៏ល្អមើលនិងមានន័យខ្លាំងមួយវាក៏ជារឿងពិតផងដែរដែលកើតមាននៅក្នុងសង្គមប្រទេសឥណ្ឌាបងប្អូនទាំងអស់គ្នាប្រកបជាធ្លាប់មើលរឿងប្រកបជាធ្លាប់រៀនសូត្រឲ្យដឹងអំពីរឿងហ្នឹងហើយចឹងឯងមានបាញ់ជ័យច្រើននោះទេនឹងត្រឹមតែសាច់រឿងនឹងវាល្អនឹងមានន័យហើយក៏សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលចិត្តមកកាន់សាច់រឿងតែចោះពុតចោលគុណច្រើនខ្លាំងមែនទែនដែលបានតាមស្ដាប់វីដេអូមីនេះរត់ដល់ចប់យើងចាំជួបគ្នាក្នុងវីដេអូក្រោយៗទៀតសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ